សួរលោកវិលែមបាទជំរាបសួរលោកបត្រានិងលោកសុខាបាទបាទជំរាបសួរបាទលោកវិលែមអាកាសធាតុព្រឹកនេះយ៉ាងម៉េចហើយនៅខាងកំពង់ចាមបាទអាកាសធាតុព្រឹកនេះរៀងត្រជាក់បាទគួរសមដែរបាទបាទមានរឿងអីជំរាបជូនដល់សាធារណជនលោកបានជ្រាបនៅព្រឹកហ្នឹងសូមអញ្ជើញបាទប្រតិខ្ញុំមានសេចក្តីរាយការណ៍មួយស្ដីអំពីជាងនៅការសំណង់ធ្វើផ្ទះបាទវិឡាហ្នឹងខុសបច្ចេកទេសបាទបាទខុសបច្ចេកទេសហ្នឹងយ៉ាងម៉េចខ្លះបានជាមានការលើកឡើងរបស់ម្ចាស់ផ្ទះសូមអញ្ជើញបាទការធ្វើខុសបច្ចេកទេសហ្នឹងគឺធ្វើផ្ទះរបស់គាត់ខូចដោយសារទីមួយហ្នឹងគឺជាងធ្វើផ្ទះគាត់ហ្នឹងគឺសសរតូចហើយខ្នឹមតូចហើយចាក់សសរហ្នឹងត្រេតបាទហើយការសម្រាប់ធ្វើអ្វីៗនៅក្នុងសំណង់ហ្នឹងផ្ទះហ្នឹងគឺមេជាងដែលមកការសំណង់ឈ្មោះវ៉ាហ្នឹងបានពិភាក្សាជាមួយម្ចាស់ផ្ទះទេបាទដល់ហើយគេហើយធ្វើឲ្យខូចផ្ទះគាត់នៅពេលដែលជាងធ្វើហ្នឹងគឺហើយជាងបោកមកបោកបាទមកបោកបាយអហ្នឹងដល់បោកហើយបោកទៅវាស៊ីសំងច្រើនមកអញ្ចឹងមានការបកកាយគ្នាឈ្លោះគ្នាទៅវាបាត់ដឹងថាធ្វើទៀតគាត់ខូចហើយធ្វើទុកទៅគឺមានការវាយរហូតដល់3ដងនោះបាទហើយគាត់ក៏មិនមត់ដែរក្រោយមកហ្នឹងគឺគាត់បានបញ្ឈប់ជាងហ្នឹងដោយសារជាងធ្វើតែគាត់ខូចហើយដល់ពេលបញ្ឈប់ហើយហ្នឹងជាងគាត់ឡាំប៉ាគាត់ទៅប្តឹងដល់អាជ្ញាធរដល់អីហ្នឹងប៉ុន្តែការប្តឹងហ្នឹងក្នុងកិច្ចសន្យាដែលទទួលធ្វើផ្ទះហ្នឹងគឺអត់មានដាក់ថាពេលដែលខូចហ្នឹងគឺត្រូវសងម្ចាស់ផ្ទះទេបាទបាទអញ្ចឹងទៀតហើយរហូតមកដល់ពេលនេះថាតើដំណោះស្រាយរវាងភាគីម្ចាស់ផ្ទះនិងលោកជាជាងដែលថាធ្វើឲ្យខូចផ្ទះរបស់គាត់ត្រេតត្រសរយ៉ាងម៉េចនោះឥឡូវមកដល់យ៉ាងហើយបាទលោកឥឡូវមកដល់ពេលនេះហ្នឹងគឺគាត់បានកំណត់ថាបញ្ឈប់ជាងហ្នឹងឲ្យគាត់លោជាងថ្មីធ្វើប៉ុន្តែការបញ្ឈប់របស់គាត់ហ្នឹងគឺមេជាងឯមកការមុនពោះបានហ្នឹងមិនសុខចិត្តទេបាទគាត់ទៅរកឲ្យអាជ្ញាធរជួយបាទឲ្យសមត្ថកិច្ចជួយប៉ុន្តែគេមើលពិនិត្យទៅតាមក្នុងកិច្ចសន្យាទទួលធ្វើផ្ទះហ្នឹងអត់មានអ្វីដាក់បន្ទុកដែលថាมันអាចរោរឿងម្ចាស់ផ្ទះបានទេដោយសារគេមើលពិនិត្យទៅជាក់ស្ដែងគឺវាខូចអញ្ចឹងមែនបាទលោកវិលែមខូចត្រង់ចំណុចណាលោកអាចបង្ហាញបានទេហើយត្រេតចំណុចណាខ្លះឬដូចជាអត់ជាយ៉ាងម៉េចបាទត្រេតហ្នឹងគឺត្រេតនៅខាងបែករបស់យើងពិនិត្យទៅគឺខាងចម្រៀងផ្ទះហ្នឹងគឺសសរដែលចាក់ឡើងពីខ្លងទេទី1ហ្នឹងទៅគឺត្រេតបាក់ខុបចូលទៅបាទហើយបច្ចេកទេសនៃការដាក់ទយោធ្វើបង្គន់ហ្នឹងក៏មានបច្ចេកទេសដែរគឺដាក់បណ្ដែតទៅលើបាទខ្លងទេតែម្ដងអញ្ចឹងដល់យើងដាក់បង្គន់ហ្នឹងដាក់បង្កើតបាទហើយរបាំងអ៊ូជីហ្នឹងគឺធ្វើខុសបច្ចេកទេសទាំងអស់បាទអញ្ចឹងបានសេចក្តីថានៅពេលដែលបញ្ឈប់មេជាងសាងសង់ផ្ទះវិឡាហ្នឹងគាត់បញ្ឈប់ហ្នឹងមិនមានឲ្យប្រាក់មិនមានឲ្យអីទេគឺឲ្យគាត់ចេញទៅតាមដើម្បីឲ្យជាផ្សេងយកមកតុលមកចូលសាងសង់ផ្ទះគាត់បន្តទៅទៀតមិនមែនទេគឺជាងដែលធ្វើហ្នឹងគឺគាត់បានចាក់ស្ដឹមចាក់ឡើងគឺរៀបអិតចាក់ប្លង់សេហើយនឹងបោកហ្នឹងគឺគាត់បានបើកលុយឲ្យទីជាងហ្នឹងចំនួន12,000រួចហើយបាទ12,000បាទអរគុណហូមដល់ពេលនេះគឺស្រាច់បាច់ចប់សពគ្រប់ហើយឬក៏បន្តនៅតែមានការកាត់ឡើងហើយស្នើសុំយ៉ាងនេះសាស្រុំយូរទៅដល់អាជ្ញាធរមូលដ្ឋានឬក៏យ៉ាងម៉េចបាទមកដល់ពេលនេះគឺម្ចាស់ផ្ទះហ្នឹងគាត់បានរកជាងថ្មីបាទជាងថ្មីនឹងឈ្មោះជាងមនសីវ័តហ្នឹងមកធ្វើម្ដងចំនួនជាងមុនហើយដោយឡែកជាងដែលបានធ្វើមុនហ្នឹងគាត់ឲ្យប្រមូលសម្ភារៈគាត់ហ្នឹងគឺគាត់ប្រមូលខ្លួនឯងទេប្រមូលចេញអស់ហើយសម្ភារៈហ្នឹងវាមានអត្រាពុំឬក៏ឈើចន្ទល់អីហ្នឹងគឺគាត់ប្រមូលចេញហើយមកចំនួនដាក់មកផ្ទះគាត់ហ្នឹងគាត់ឲ្យយកចេញទៅគាត់ឈប់អាចជាងមុនហ្នឹងជាងបានបាក់ជួយធ្វើឲ្យហើយគាត់យកជាងថ្មីមកធ្វើព្រោះថាជាងមុនហ្នឹងគឺมันមានសិទ្ធិអីមកបាក់គាត់រៀបរៀងគាត់ទេគឺគាត់ក្នុងនាមម្ចាស់ផ្ទះអត់ពីជាងដែលធ្វើទៅគាត់ពេញចិត្តគាត់បានធ្វើឲ្យធ្វើទៅខ្លះខាត់បាទខុសពីបំណងចិត្តរបស់គាត់ហ្នឹងគឺគាត់បញ្ឈប់ហ្មងបាទបាទអរគុណជម្រាបលាលោកវិលែមរាយការណ៍ពីខេត្តកំពង់ចាមសូមអរគុណសូមជម្រាបលាលោកបាទ